បងប្អូនជនរួមជាតិទាំងអស់ជាទីមេត្រីខ្ញុំបាទប៉ែនពុទ្ធិភានអ្នករាយការណ៍ពិសេសនិងសហការីយើងបានចេញពីមាត់ស្ទឹងបាក់ដៃហើយមកដល់ពេលនេះយើងបានធ្វើដំណើរត្រឡប់ទៅទីក្រុងភ្នំពេញវិញក៏ប៉ុន្តែពេលណាយើងធ្វើដំណើរត្រឡប់មកផុតបន្តិចហ្នឹងប្រហែលជាជិត1គីឡូហ្នឹងផុតពីកន្លែងដែលត្រួតពិនិត្យរបស់ក្រមនគរបាលខ្មែរនេះយើងមកដល់នេះគឺនៅភូមិឋិតនៅក្នុងទីតាំងភូមិជ្រៃធំដដែលគឺនៅក្នុងឃុំសំពៅពូនស្រុកកោះធំខេត្តកណ្ដាលហើយសូមបងប្អូនមើលទិដ្ឋភាពទៅតាមចិញ្ចើមផ្លូវនេះគឺសិតយួនទាំងអស់មករស់ស៊ីតាមឲ្យដឹងតំណាងប្រជាប្រដ្ឋនៅក្នុងភូមិជ្រៃធំនេះមានប្រជាប្រដ្ឋប្រហែលជាជាង10គ្រួសារប៉ុណ្ណោះហើយក្រៅហ្នឹងសិតយួនវិញខ្ញុំបានជិះម៉ូតូមកឃើញដាក់សិតតែអសរយួនគឺក្រុមគ្រួសាររបស់គេហ្នឹងដូច្នេះហើយវាគឺជាការមករស់នៅយ៉ាងអនាធិបតេយ្យវាគឺជាការរស់នៅដោយគ្មានការគ្រប់គ្រងគ្មានការយកចិត្តទុកដាក់ហើយអ្វីដែលសំខាន់នោះឃើញថាវាប៉ះពាល់ដល់ប្រជាប្រដ្ឋខ្មែរយើងជាពិសេសគឺទឹកដីរបស់យើងបន្តិចទៀតទៅហ្នឹងវាបានក្លាយទៅជាភូមិយួន 100% ហើយគេបង្កើតកូនបង្កើតចៅហ្នឹងតទៅមុខទៀតហើយដោយគ្មានការគ្រប់គ្រងឲ្យបានត្រឹមត្រូវហើយគឺថានៅភូមិជ្រៃធំនេះគឺអានេះនៅតាមមាត់នៅតាមចាមផ្លូវនេះយើងឃើញនៅសិតតែយួនហើយបើទៅតាមមាត់ទន្លេប្រាសាទនោះនៅខាងស្នាមដៃរបស់ខ្ញុំគឺសិតតែទន្លេប្រាសាទហ្នឹងហូរចូលទៅកាត់ទៅស្រុកយួនណាគឺតាមមាត់ទន្លេសិតយួនទាំងអស់ហើយពួកគេរស់នៅយ៉ាងសុខសាន្តប្រកបរបររស់ស៊ីចិញ្ចឹមមានបានទៅមានសិទ្ធិសេរីភាពត្រឹមត្រូវតាមពិតទៅយើងមិនមែនសំដៅទៅការផ្សព្វផ្សាយមិនមែនសំដៅទៅលើឲ្យមានការរើសអើងពូជសាសន៍ទេព្រោះមនុស្សមានសិទ្ធិស្មើគ្នាប៉ុន្តែអ្វីដែលយើងសោកស្ដាយហ្នឹងឃើញថារដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងគាត់មិនបានយកចិត្តទុកដាក់គាត់ដូចជាបើកដៃឲ្យរស់នៅដោយសេរីដោយមិនបានយកច្បាប់បន្តប្រវេសន៍មកអនុវត្តហើយគាត់មិនតែប៉ុណ្ណោះថែមទាំងផ្ដល់សិទ្ធិគ្រប់បែបយ៉ាងហើយពេលខ្លះហ្នឹងគឺមានសិទ្ធិបោះឆ្នោតទៀតផងហើយការបោះឆ្នោតកន្លងទៅហ្នឹងឃើញថាជាចំណុចក្តៅនៅទីនេះមានការប្រទេសទុំគ្នាច្រើនមែនទែនដោយសារថាខ្មែរយើងបានចេញមុខមិនឲ្យយួននឹងបោះឆ្នោតហើយដូចខ្ញុំបានមានរាយការណ៍ម្ដងហើយម្ដងទៀតអញ្ចឹងបើសិនបើលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅបន្តដឹកនាំប្រទេសតទៀតហ្នឹងរលកនៃជនជាតិវៀតណាមហូរចូលស្រុកខ្មែរហ្នឹងគឺគ្មានថ្ងៃនេកទៅវិញទេគឺជនជាតិវៀតណាមមនុស្សរស់នៅស្រុកខ្មែរហ្នឹងគឺកាន់តែកើនឡើងដូចជាទឹកចូលយ៉ាងអត់មានថ្ងៃនេកទៅវិញទេប៉ុន្តែបើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់ចុះចេញពីតំណែងក្នុងឆ្នាំនេះឬឆ្នាំក្រោយហ្នឹងយើងអាចសង្ឃឹមថាយើងអាចសង្គ្រោះប្រទេសយើងបានតាន់ពេលវេលាហើយអ្វីដែលសំខាន់បំផុតឃើញថាអំណាចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនសប្តាហ៍ថ្ងៃនេះគឺអាស្រ័យទៅលើប្រជាពលរដ្ឋអាស្រ័យទៅលើយុវជនបើសិនយើងក្រោកឡើងទាំងអស់គ្នាស្មើដៃគ្នាស្រស់គ្នាអាហ្នឹងអំណាចរបស់គាត់ហ្នឹងមិនអាចនៅថិតថេរបានទេគាត់នឹងជ្រុះនឹងធ្លាក់ទៅវិញដោយសន្តិវិធីដូច្នេះហើយគឺមានតែប្រជាពលរដ្ឋខ្មែរមានតែប្រជាពលរដ្ឋខ្មែរមានតែយុវជនខ្មែរទេដែលត្រូវតែមានការយល់ដឹងមានការភ្ញាក់រលឹកយើងមិនត្រូវបដែតបដោយឲ្យស្ថានភាពនៃការដឹកនាំប្រទេសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងអូបដែតបដោយតទៅមុខទៀតបានឡើយហើយដោយបងប្អូនបានឃើញហើយខ្ញុំធ្វើសេចក្តីរាយការណ៍គឺខាងក្នុងហ្នឹងគឺមានសាលាមានវត្តមានអីហ្នឹងវាទៅជាទឹកដីរបស់យួនតែម្ដងគឺនៅក្នុងភូមិជ្រៃធំនេះបាទនៅពេលនេះខ្ញុំបាទប៉ែនពុទ្ធសភាធ្វើសេចក្តីរាយការណ៍ពីភូមិជ្រៃធំឃុំសំពៅពូនស្រុកកោះធំខេត្តកណ្ដាល។